ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំប៍បានប្រកាសថាអាមេរិកនឹងចូលរួមក្នុងការប្រឆាំងនឹងសង្គ្រាមបានរំខានលោកអានតូនីប្លីនកេននៅសេនាការប្រតិភិអាមេរិក អគ្គកុងស៊ុលអ៊ីស្រាអែលប្រចាំតំបន់មីតវេសបានបញ្ជាក់ការពីថ្ងៃច័ន្ទថាក្មេងជំទង់ជនជាតិអាមេរិកម្នាក់ដែលត្រូវបានក្រុមហាម៉ាស់ចាប់ធ្វើជាចំណាត់ខ្មាំងត្រូវបានត្រឡប់មកផ្ទះវិញនៅទីក្រុងឈីកាហ្គោវិញហើយហាម៉ាស់បាននិយាយថាពួកគេត្រូវបានដោះលែងនៅថ្ងៃទី20ខែតុលាសម្រាប់ហេតុផលមនុស្សធម៌មុនពេលណាតាលីរ៉ាណានត្រឡប់ទៅអ៊ីវ៉ាស្គុន រដ្ឋអ៊ីលីណយជាក្រុងឈីកាហ្គោរូបនាងនឹងម្ដាយត្រូវបានគេនាំទៅកាន់មូលដ្ឋានយោធាមួយនៅកណ្ដាលប្រទេសអ៊ីស្រាអែលជូឌិតនិងរ៉ាណានមានសុខភាពមិនល្អហើយកំពុងទទួលបានការព្យាបាលពីកាកបាទក្រហមនៅពេលដោះលែងពួកគេទៅកាន់មន្ទីរឃុំឃាំងរបស់អ៊ីស្រាអែលប្រធានាធិបតីអាមេរិកបាននិយាយថាមន្ត្រីអាមេរិកកំពុងធ្វើការពេញម៉ោងដើម្បីដោះលែងពលរដ្ឋអាមេរិកដែលត្រូវបានចាប់ខ្លួនជាចំណាត់ខ្មាំងដោយក្រុមហាម